បាទជំរាបសួរលោកគ្រូខ្ញុំឈ្មោះផលសុជាតិនៅរៀងទី1នៅក្នុងថ្នាក់ D សូមធ្វើការឆ្លុះបញ្ចាំងមេរៀនតកតងទៅនឹងមុខវិជ្ជាវិដំណើរការសិក្សាគឺនៅសប្តាហ៍ទី11និយាយអំពីវិតម្លៃលើចរិយាបថនិងបំណិនសាស្ត្របាទអញ្ចឹងនៅក្នុងមេរៀននេះមានវត្ថុបំណងដូចជាទី1យល់អំពីលក្ខណៈទូទៅរបស់ពុទ្ធិបំណិនចរិយាសម្បទាលក្ខណៈខុសគ្នារវាងសម្បទាទាំង3កំណត់បាននៅតម្រូវការសម្រាប់ការវិតម្លៃលើពុទ្ធិបំណិនសម្បទាចរិយារបស់សិស្សអាចបង្កើតជាកម្រងសំណួរនិងឧបករណ៍សម្រាប់វិតម្លៃទៅលើពុទ្ធិបំណិនសម្បទាចរិយាដែលអាចមានច្រើនទម្រង់ដែលមានលក្ខណៈសមស្របសម្រាប់វិតម្លៃសិស្សនៅគ្រប់កម្រិតថ្នាក់សិក្សាកំណត់បាននៅរបៀបធ្វើឲ្យប្រសើរឡើងនៅស្វ័យវិតម្លៃរបស់សិស្សមុនកំឡុងពេលនិងក្រោយពេលការបង្រៀននឹងរៀនកំណត់បាននៅវិធីសាស្ត្រផ្សេងៗដែលអាចប្រើវិតម្លៃលទ្ធផលសិក្សារបស់សិស្សនៅក្នុងមេរៀននេះមានខ្លឹមសារចំនួន2គឺប្រភេទលទ្ធផលសិក្សារំពឹងទុកបែបចរិយាសម្បទាទី2វិធីវិតម្លៃចរិយាសម្បទារបស់សិស្សចរិយាសម្បទាសំដៅទៅលើជំនាញទន់ក្នុងការទំនាក់ទំនងតាមពិសោធន៍ហើយចរិយាសម្បទាគឺគេមើលទៅលើការមានវិន័យទៅលើខ្លួនឯងការសហការជាមួយអ្នកដទៃការច្នៃប្រឌិតអ្វីមួយនិងភាពធន់តែពុទ្ធិសម្បទាពុទ្ធិបំណិនពុទ្ធិគឺជាការគិតនិងឆ្លើយតបតហេតុការណ៍សមត្ថភាពក្នុងការចងចាំមេរៀនចង់អារម្មណ៍បត់បែនវិភាគបញ្ហាលម្អិតគិតបែបពហុកិច្ចការនិងចែកចំណាត់ថ្នាក់ព័ត៌មានល្អឬអាក្រក់ចំណែកឯចរិយាសម្បទានិងលទ្ធផលសិក្សាបន្ទុកគឺជាជំនាញដោះស្រាយបញ្ហាលើកទឹកចិត្តដើម្បីមានការខិតខំជាបរិមាទំនាក់ទំនងលទ្ធផលនិងចំណូលចិត្តលើមុខវិជ្ជាសិក្សាសិស្សដែលជោគជ័យគឺជាសិស្សដែលមានក្តីសង្ឃឹមមានគំនិតសុទិដ្ឋិនិយមចង់ជោគជ័យស្វែងរកបញ្ហាតាំងចិត្តនិងមានការចូលរួមហើយសិស្សដែលបរាជ័យគឺជាសិស្សដែលគ្មានសង្ឃឹមមានគំនិតទុតិយនិយមខ្មាស់អៀនច្រើនមិនចេះចូលរួមកិច្ចពីបញ្ហាកិច្ចវេះពីការសិក្សាការយល់ពីអារម្មណ៍របស់អ្នកដទៃស្ដាប់គឺដើម្បីយល់រួចហើយធ្វើការឆ្លើយតបនិងរកឲ្យឃើញភាពស្រដៀងគ្នាបង្ហាញថាយើងជានរណាលទ្ធផលរំពឹងទុកចរិយាសម្បទាគឺជាអាកប្បកិរិយាជាបណ្ដុំអារម្មណ៍ឆ្លើយតបទៅលើហ
ហេតុការណ៍វិជ្ជមានឬអវិជ្ជមានហេតុការណ៍វិជ្ជមានចរិយាវិជ្ជាវិជ្ជមានចរិយាវិជ្ជមានមានដូចជាការរៀនការទៅសាលាការគោរពវិន័យសាលាការធ្វើការងារចំណែកចរិយាអវិជ្ជមានដូចជាពេលរៀនគឺមានការលួចចម្លងគឺមិនទៅរៀនទេគឺពួកគេដូចជាទៅខ្សែព្រញៀនការប្រើអំពើហិង្សាក្នុងសាលាការកិច្ចម៉ោងលទ្ធផលសិក្សារំពឹងទុកដោយផ្ដោតទៅលើទឹកចិត្តវិធីសាស្ត្រក្នុងការវិយតម្លៃចរិយាសម្បទានិងជំនាញទូទៅគឺគឺជាការវិយតម្លៃមាន3ចំណុចទី1គឺអារម្មណ៍គឺគេមើលទៅលើទឹកមុខកប្បកិរិយាធ្វើវិធីផ្សេងគ្នាដើម្បីបង្កើតទី2គឺធ្វើវិធីផ្សេងគ្នាដើម្បីវាស់ស្ទង់និងទី3ការសម្រេចចិត្តវិធីវិយតម្លៃចរិយាសម្បទានិងបំណិនក្រៅពិធីមាន3ការសង្កេតរបស់គ្រូគឺកំណត់ឥរិយាបថសិស្សលើអ្វីដែលចង់បង្វែរទី2ការអង្កេតទូទៅអង្កេតលើសកម្មភាពទូទៅទី3ការអង្កេតមានរចនាសម្ព័ន្ធត្រូវការពេលវេលាក្នុងការកត់ត្រាសកម្មភាពនានារបស់សិស្សអញ្ចឹងនៅក្នុងមេរៀននេះពិតជាមានសារៈសំខាន់នៅក្នុងការបង្រៀនក្នុងនាមជាគ្រូដែលត្រូវតែបណ្ដុះឲ្យសិស្សមានចរិយាសម្បទាដែលក្រៅពីពុទ្ធិសម្បទាគឺចរិយាសម្បទាគឺពិតជាមានសារៈសំខាន់ក្នុងការរស់នៅក្នុងជីវភាពប្រចាំថ្ងៃពួកគេអាចសម្ដែងចរិយារបស់គេតាមរយៈកប្បកិរិយាដូច្នេះហើយយើងត្រូវតែណែនាំកប្បកិរិយារបស់ពួកគេបង្ហាត់បង្រៀនពួកគេឲ្យក្លាយជាពលរដ្ឋល្អឲ្យចេះទទួលខុសត្រូវឲ្យចេះស្រឡាញ់យុត្តិធម៌ឲ្យចេះគោរពអ្នកដទៃឲ្យចេះជួយអ្នកដទៃអញ្ចឹងការសង្ខេបមេរៀនរបស់ខ្ញុំក៏សូមបន្តទៀតចប់